្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទឥឡូវយើងនិយាយអំពីនារីខ្ជិលនារីមួយចំនួនដែលខ្ជិលយើងមើលចរិតនារីដែលខ្ជិលតាំងពីតូចក្រូចឆ្មានៅជាមួយនឹងគ្រួសារនៅជាមួយឪពុកម្ដាយគឺថាគាត់មានចរិតដេកយូររអ៊ូច្រើនកានឡើងអត់មានធ្វើអីរត់តែប្រដាប់ឆៃរត់តែរបស់ឆៃកិច្ចការងារអ្វីអ្វីក៏អត់ធ្វើក្រោកពីដេកមកទក់មុខទក់មួយទុយមួយសក់រញ៉េរញ៉ៃអេះយ៉ាងសំពងដាក់ត្រេត្រតត្រេត្រតត្រតទៅងូតទឹកទៅដោះថ្មិញហើយទម្រាប់បានទៅងូតទឹកដោះថ្មិញហ្នឹងគឺថាញែងមុខដាក់កញ្ចក់រាប់ម៉ោងសិនហើយដេកយូរដេកយូរហ្នឹងមិនមែនដេកត្រឹមម៉ោង6 7ទេដេកខ្លះដល់ម៉ោង11 12ថ្ងៃត្រង់ក៏មានដែរហើយយើងមើលឃើញចរិតកូនស្រីបែបហ្នឹងឪពុកម្ដាយខ្លះមិនហ៊ានហាស្ដីមិនហ៊ានណែនាំមិនហ៊ានប្រដៅពុកម្ដាយខ្លះហ្នឹងទម្រើសក៏ចង់ឲ្យកូនដេកអញ្ចឹងដែរហើយនៅក្នុងផ្ទះកូនប្រភេទហ្នឹងមិនជួយធ្វើកិច្ចការងារផ្ទះទេផ្ទះសំបែងឆ្នាំងចានហ្នឹងគឺទុកយ៉ាងអរត់អរាយហើយមានរបៀបរៀបរយយើងមើលទៅយ៉ាងរញ៉េរញ៉ៃហើយហ្នឹងមកពីឪពុកម្ដាយហ្នឹងផ្ដល់ឱកាសឲ្យកូនធ្វើអញ្ចឹងដោយការស្រឡាញ់ពេកស្រឡាញ់ហួហេតុមិនហ៊ានឲ្យកូនធ្វើអ្វីប៉ុន្តែយើងមើលនៅក្នុងចំណោមនៅក្នុងគ្រួសារដែលឪពុកម្ដាយជាមនុស្សមឹងម៉ាត់ម៉ត់ចត់មានវិន័យឪពុកម្ដាយដែលមានការឧស្សាហ៍ព្យាយាមឪពុកម្ដាយដែលចេះទូមានពីបដៅកូនកូនខ្ជិលអត់កើតទេណាចាស់ចាស់ពីដើមអត់បានទេយើងដេកដល់ម៉ោង7អីហ្នឹងគឺថាថ្មោងបើកមុងទៅដាក់ខ្វប់ខ្វប់លោតចេញពីមុងមិនទាន់ទេដល់អញ្ចឹងទៅមានកូនណាហ៊ានដេកយូរកូនណាហ៊ានរអ៊ូកូនណាហ៊ានរញ៉េរញ៉ៃព្រឹកឡើងចេញពីមុងអស់ទៅធ្វើកិច្ចការងាររៀងរៀងខ្លួនដឹកគោចេញលើកអាចគោបោះសំរាមលាងចានលាងឆ្នាំងទាញកបិតបថៅនឹងគាល់ទៅស្រែដល់អញ្ចឹងទៅកូនអត់ខ្ជិលទេហើយគាត់ធ្វើបែបហ្នឹងមិនមែនមានន័យថាគាត់ធ្វើអាប់កូនទេហើយគាត់ធ្វើបែបហ្នឹងមិនមែនមានន័យថាគាត់មិនស្រឡាញ់កូននោះដែរប៉ុន្តែគាត់ធ្វើបែបហ្នឹងពីព្រោះគាត់មិនចង់ឲ្យកូនមានទម្លាប់អាក្រក់ហើយជាពិសេសគឺកូនស្រីស្រីដល់ឪពុកម្ដាយឥឡូវហ្នឹងវាសំមុខដែរព្រោះឪពុកម្ដាយខ្លះហ្នឹងគឺថាមិនហ៊ាននិយាយកូនមិនហ៊ានបដៅកូនមិនហ៊ានណែនាំកូនតែជាឪពុកម្ដាយដែលស្រឡាញ់កូនហួសហេតុផងជាឪពុកម្ដាយដែលល្ងង់ខ្លៅផងហើយដល់ពេលធំឡើងអាងទួញសោកអាងស្រណោះស្រណោកអាងសោកស្ដាយដែលមិនបានណែនាំទូមានបដៅកូនតាំងពីតូចអ្នកស្លេះចំពោះការនិយាយអំពីឪពុកម្ដាយដែលមានភាពល្ងង់ខ្លៅក្នុងការស្រឡាញ់កូនប៉ុន្តែចង់និយាយអំពីកូនស្រីដែលចាំតែឪពុកម្ដាយរុញគូតចាំតែឪពុកម្ដាយដាស់តឿនចាំតែឪពុកម្ដាយប្រាប់ថាឲ្យក្រោកកូនអើយក្រោកឡើងកូនចាំតែឪពុកម្ដាយប្រាប់ថាកូនអើយលាងចានផងលាងឆ្នាំងផងបោះសំរាមផងបោះផ្ទះផងជូតផ្ទះផងនារីនារីចាប់ពីអាយុ12 13ឆ្នាំឡើងទៅគួរតែដឹងក្តីហើយកិច្ចការងារទាំងឡាយនៅក្នុងផ្ទះសំបែងហ្នឹងគួរភ្ញាក់រលឹកធ្វើដោយខ្លួនឯងនារីណាមានកំណត់នៅតែមានកំណត់នារីណាអត់កំណត់នៅតែអត់កំណត់នៅតែបន្តទម្លាប់បែបហ្នឹងហើយយើងឃើញទម្លាប់បែបហ្នឹងគឺនៅពេលដែលចាស់ឡើងនៅពេលដែលពេញរូបពេញរាងឬក៏មានវ័យកសាងសមត្ថភាពក្នុងខ្លួនយើងឃើញថាអ្នកអាសាមានសមត្ថភាពមានជំនាញពិតប្រាកដមានចំណេះដឹងណាមួយពិតប្រាកដដល់តែពេលកូនស្រីដែលខ្ជិលហ្នឹងស្អីក៏មិនចេះដែរគ្មានជំនាញគ្មានចំណេះដើរអេះតែក្បាលល្មោះក្បាលក្បាលហ្នឹងអត់មានចំណេះដឹងក្បាលហ្នឹងល្ងង់ខ្លៅក្បាលហ្នឹងអត់ខំប្រឹងរៀនដល់អ្នកឧស្សាហ៍ព្យាយាមគេអត់ដើរអេះក្បាលទេគេខំរៀនគេសង្វាតគេស្រវ៉ាស្រទិញគេមានចំណេះដឹងក្នុងខ្លួនគេមានសមត្ថភាពក្នុងខ្លួនហើយគេធំតែបន្តិចគេអាចរកប្រាក់ចំណូលចូលគ្រួសារទៀតផង
ហើយដល់ពេលមុននឹងគេបានប្តីនឹងគេចិញ្ចឹមគ្រួសារគេបីបាច់ថែរក្សាឪពុកម្តាយរបស់គេឧបត្ថម្ភគ្រប់គ្រងឪពុកម្តាយរបស់គេមួយរយៈពេលទៅហើយបានគេយកប្តីដល់ទៅពេលកូនចង្រៃខ្ជិលច្រអូសនោះអានៅក្នុងផ្ទះនឹងឲ្យម៉ែឪចិញ្ចឹមមិនជួយធ្វើការម៉ែឪខ្ជិលច្រអូសគ្មានវិន័យដេកយូរហើយដល់ទៅពេលអត់មានចំណេះដឹងអត់មានសមត្ថភាពរអ៊ូថាម៉ែឪនឹងមិនមានលុយឲ្យកូនរៀនឬក៏មិនមានទ្រព្យសម្បត្តិចែកឲ្យខ្លួនហើយមានទម្លាប់រអ៊ូអញ្ចឹងរអ៊ូចំពោះម៉ែឪដាក់បន្ទោសលើម៉ែឪចុះហេតុអ្វីកូនផ្សេងទៀតគេមានចំណេះដឹងគេមានសមត្ថភាពហេតុអ្វីបានជាខ្លួនឯងមិនមានចំណេះដឹងមិនមានសមត្ថភាពដល់ពេលមិនមានចំណេះដឹងមិនមានសមត្ថភាពសម្លឹងរកមើលប្តីដែលមានសមត្ថភាពសម្លឹងរកមើលប្តីដែលមានលុយហើយបទុយយកគេទៅជូនការប្តីនឹងចាស់ជូនការប្តីនឹងអាយុស្មើនឹងតារបស់ខ្លួនក៏មានអាយុស្មើឪរបស់ខ្លួនក៏មានក៏សុកចិត្តយកដោយសារតែខ្លួននឹងខ្ជិលយកទៅក្រែងលោកគេថ្នាក់ថ្នមក្រែងលោកដេកស៊ីទ្រព្យសម្បត្តិរបស់គេនឹងវាស្រួលសុកចិត្តបាត់បង់តម្លៃខ្លួនឯងសុកចិត្តយកដោយគ្មានមនោសញ្ចេតនាសុកចិត្តយកដោយសារតែដុល្លារដោយសារចរិតនឹងខ្ជិលច្រអូសនារីឧស្សាហ៍អត់អញ្ចឹងទេគេមិនមែនយកប្តីព្រោះតែប្តីនឹងមានទេបើថាគេយកប្តីនឹងមានក៏គេមិនមែនយកដោយសារតែការមានរបស់ប្តីតែគេយកដោយសារតែសេចក្តីស្រឡាញ់គេស្រឡាញ់បានគេយកគេចិត្តខ្លាំងគេរឹងប៉ឹងគេរឹងមាំគេមិនយកលំណាជូនកាលមនុស្សកំជិលខ្លះអត់មានសើបអីច្រើនទេធ្វើប៉ុនចុងគេក៏សុខចិត្តធ្វើដែរអញ្ចឹងគាត់អត់មានចក្ខុវិស័យទៅថ្ងៃអនាគតទេអត់ដឹងថានៅពេលដែលនៅជាមួយឪពុកម្តាយនឹងខិតខំប្រឹងប្រែងរៀនសូត្រសិនខំប្រឹងកសាងចំណេះដឹងកសាងសមត្ថភាពឲ្យមានជំនាញពិតប្រាកដនៅក្នុងខ្លួនឲ្យមានសមត្ថភាពពិតប្រាកដក្នុងខ្លួនដើម្បីអាចរកលុយចិញ្ចឹមជីវិតដោយខ្លួនឯងបានគិតថាខ្លួនមិនអាចខ្ជិលបានទេនាថ្ងៃអនាគតតទៅមុខទៀតអត់ពីឪពុកម្តាយទៅច្បាស់ជាគ្មាននរណាចិញ្ចឹមបីបាច់ថែរក្សាជាមិនខានអនាគតរបស់ខ្លួនគឺត្រូវតែពឹងលើកណ្ដាប់ដៃរបស់ខ្លួនអត់មានម៉ែឪគ្រូអាចារ្យណាគ្រូបាអាចារ្យណាយាយតាណាមកជួយយើងបានទេអញ្ចឹងនារីខ្ជិលទាំងឡាយគួរតែមានចក្ខុវិស័យនៃអនាគតរបស់ខ្លួនថាឥឡូវនេះ្វ្វីត្បិតតែខ្លួនកំពុងតែខ្ជិលនៅក្នុងគ្រួសារដែលមិនទាន់មានប្តីអញ្ចឹងត្រូវប្រឹងសម្ភីសម្ភ័យរៀនសូត្រយកចំណេះដឹងដាក់ខ្លួនយកសមត្ថភាពដាក់ខ្លួនទៅហើយប្រយ័ត្នប្រងើយកន្តើយអត់ពីឪពុកម្ដាយទៅឬក៏នៅមានឪពុកម្ដាយនឹងក៏ដោយក៏ឪពុកម្ដាយមិនដឹងជួយអីយើងបានដែរហើយបើសិនជាថាយើងខ្ជិលច្រអូសគ្មានចំណេះដឹងគ្មានសមត្ថភាពអីនៅក្នុងខ្លួនសំពេតតែបន្តិចបន្តួចហើយដល់ពេលយើងមានគ្រួសារឬក៏មានប្តីទៅបាទប្តីមិនទាន់ដឹងចិត្តមិនអីទេប៉ុន្តែដល់ពេលប្តីដឹងចិត្តប្តីដឹងចិត្តប្តីដឹងកលិកលៈអស់ប្តីដឹងតិចនិចអស់ប្តីដឹងចរិតឫកពីមេរយាទអស់សួរថាតើគេធុញទ្រាន់ដែរឬទេបាទសិនជាប្តីនោះប្តីអន់អន់ប្តីខ្ជិលដូចគ្នាអូខេអាចរស់នៅជាមួយគ្នាបានហើយពួកខ្ជិលដូចគ្នាដេកយូរដូចគ្នាគិតតែរឿងដេកអោបគ្នាទៅមិនចាំបាច់រកស៊ីអីទេព្រឹកឡើងគេចេញពីផ្ទះស្ងាត់ឆឹងជ្រាបពីអ្នកប្តីពន់ដេកអោបគ្នាទៅដល់ថ្ងៃត្រង់បានចាប់ដើមក្រោកឡើងក្រោកឡើងដោយសារកាពះក្រោកឡើងដោយសារឃ្លានហើយដល់ពេលឃ្លានហ្នឹងទៅណាអត់មានអីហូបទៅខ្ចីអង្ករគេទៅសុំទឹកត្រីគេទៅសុំត្រីគេទៅសុំម្ហូបគេខណៈពេលដែលគេខំប្រឹងរកចងាប់ហើយនឹងចំពោះប្តីខ្ជិលលើគ្នាជាមួយនឹងប្រពន្ធខ្ជិលអញ្ចឹងគឺរស់នៅជាមួយគ្នាអញ្ចឹងវាត្រូវគ្នាណាស់គឺថារស់នៅជាមួយគ្នាដើម្បីតែបង្កើតកូនហ្នឹងកូនឡើងពេញមុងកូនមួយឆ្នាំមួយឆ្នាំមួយឬក៏3ឆ្នាំ2អាទី6នោះពោអាទី1មិនរួចផងគ្រាន់តែបើកមុងហ្នឹងកន្លះម៉ោងកូនចេញមិនទាន់ផុតពីជើងមុងអស់ផងហើយបង្កើតកូនមកដើម្បីឲ្យកូនចិញ្ចឹមទេណាមិនមែនតែចិញ្ចឹមកូនទេចឹងរងទុកលំបាកវេទនាខ្លាំងណាស់ដោយសារតែសកម្មភាពរបស់ស្ត្រីដែលជាម្ដាយនឹងខ្ជិលឬក៏នារីខ្ជិលហើយប្រសិនបើបានប្តីដែលជាអ្នកក្រាន់បើ
ជាអ្នកឆ្នើមឆ្នះជាអ្នកឈានមុខជាអ្នកដែលមានមហិច្ឆតាធំជាអ្នកដែលមានសមត្ថភាពខ្ពង់ខ្ពស់គេមិនយកប្រពន្ធធន់នឹងទេគេមិនយកប្រពន្ធដែលព្រឹកឡើងគិតតែប្រឹងអេះអេះព្រឹកឡើងគឺថាដេកយូរជាងប្តីឬក៏ដេកស្មើប្តីសូម្បីតែដេកស្មើប្តីហ្នឹងក៏មិនសមគួរផងនារីខ្លះដេកយូរជាងប្តីទៀតនារីខ្លះប្តីក្រោកចេញទៅធ្វើការហើយត្រឡប់មកវិញបាយមិនទាន់ដាំឆ្នាំងមិនទាន់កំរើកផងហើយធ្វើសកម្មភាពទម្លាប់អញ្ចឹងទុកមុខទ្រុយមួយទ្រុយមួយទ្រុយមួយស្ពីមស្ពើមដាក់អេះសក់ដាក់អេះក្បាលគ្មានបានតែជាប្រយោជន៍អ្វីនៅក្នុងជីវភាពប្រចាំថ្ងៃគ្មានបានចម្រើនអ្វីនៅក្នុងគ្រួសារចូលយើងគិតមើលថាតើយើងអាចមានពេលវេលាឬឱកាសប្រមាណឆ្នាំទៀតក្នុងការធ្វើចរិតខ្ជិលបែបហ្នឹងនៅលើលោកនេះគ្មាននរណាម្នាក់អនុញ្ញាតឲ្យយើងខ្ជិលស្រួលស្រួលនោះទេមិនថាជាប្តីមិនថាជាឪពុកម្ដាយមិនថាជាអ្នកដទៃគេមិនអនុញ្ញាតឲ្យយើងខ្ជិលស្រួលស្រួលនោះទេភាពខ្ជិលច្រអូសនឹងធ្វើឲ្យយើងខ្លាចទៅជាមនុស្សធ្លាក់ក្នុងជ្រោះអន្តរាយភាពខ្ជិលច្រអូសនឹងធ្វើឲ្យមនុស្សខ្លាចទៅជាថោកទាបខ្លាចទៅជាបន្ទុកនៅក្នុងសង្គមចឹងនារីខ្ជិលទាំងឡាយយើងគួរក្រឡេកមើលនារីដែលឧស្សាហ៍សារនារីដែលឧស្សាហ៍សារគឺជានារីដ៏ចម្រើនជានារីដែលអាចរកសុភមង្គលក្នុងគ្រួសារបានជានារីដែលមានសេចក្តីចម្រើនក្នុងគ្រួសារក៏ដូចជាចម្រើនដល់ប្តីចម្រើនដល់ឪពុកម្ដាយចម្រើនដល់សង្គមជាតិនារីគឺជាអ្នកដែលរួមចំណែកដ៏សំខាន់ជាទីបំផុតក្នុងសកម្មភាពប្រចាំថ្ងៃក៏ដូចជាសកម្មភាពរុញច្រានល្បឿនសេដ្ឋកិច្ចក៏ដូចជាសកម្មភាពកសាងខឿនសេដ្ឋកិច្ចឲ្យមានការរីកចម្រើននៅក្នុងប្រទេសនីមួយៗវាត្រូវតែផ្ដើមចេញពីនារីខ្លួនឯងត្រូវចាប់ផ្ដើមឧស្សាហ៍ចេញពីគ្រួសារបានធ្វើឲ្យសង្គមរបស់យើងមានការរីកចម្រើនហើយតើតែចេញពីគ្រួសារទើបសកម្មភាពដ៏ថ្លៃថ្លាហ្នឹងវារីករាលដាលទៅដល់សង្គមហើយតើតែនារីនាំគ្នាឧស្សាហ៍ទើបជាគំរូល្អដល់បុត្រធីតារបស់ខ្លួន